ឥឡូវនេះខ្ញុំមកដល់តៃវ៉ាន់ហើយខ្ញុំអត់បានថតពីពលានខ្មែរទេដោយសារខ្ញុំបានគេខ្ញុំមកអញ្ចឹងលក្ខណៈខួរក្បាលតនាការហើយខ្ញុំមកនេះដោយសារតែមកតាមលើកទីមួយដែលខ្ញុំ trip តាម tour អញ្ចឹងខ្ញុំចង់ recommend ថាបងប្អូនដែលអត់សូវស្គាល់ក្រៅទេគួរតែដើរតាម tour ល្អជាងដើរតាមពីខ្លួនឯងដោយសារអីដោយសារអ្នកខ្លះគិតថានៅស្រុកខ្មែរអសុវត្ថិភាពតាមពិតបើសិនជាដើរលេងឲ្យដឹងអ្នកនៅខាងក្រៅគឺអសុវត្ថិភាពច្រើនជាងកន្លែងខ្លះគឺចោលច្រើនខ្លាំងមែនតើអញ្ចឹង នៅពេលដែលបងប្អូនមកជាលក្ខណៈ tour នឹងមានការនាំផ្លូវហើយនឹងរៀប schedule ច្បាស់លាស់អត់បារម្ភអត់គិតថាអូយស្អែកត្រូវទៅណាត្រូវ booking មិនមិនអត់ទេគឺគេរៀបចំឲ្យមកចាប់ហើយល្អនឹងមានការស្គាល់មនុស្សថ្មីជាច្រើនទៀតហើយលើកទីមួយឯងដែលខ្ញុំដើរជាលក្ខណៈ tour ហើយខ្ញុំមានអារម្មណ៍ថាអត់បារម្ភដូចខ្ញុំដើរលេងម្នាក់ឯងចឹងខ្ញុំគិតថាស្អែកត្រូវទៅណាឬ booking អីពេលខ្លះមានអារម្មណ៍ថាឯកាតែដើរតាម tour លក្ខណៈដូច family សប្បាយហ្មងណា សួស្តីនាំគ្នាមកទិញវ៉ែនតាចាតាំងពីស្រុកខ្មែរមកដល់តៃវ៉ាន់ទិញទិញបានចាំ5ម៉ោងដើរ shopping ពងថាបើអត់ទុកគិតទេប្រហែលជាអាចនឹងអស់ចាមើលទៅប្រហែលជាមិនបានទិញទឹកអប់បារាំងទេមិញហ្នឹងគុំតែខ្វាត់តនេះកុំអីត្រូវទិញកវិលទេ។